វេលានេះចូលដល់វគ្គទី4ជាវគ្គបញ្ចប់វគ្គទី4នេះសូមជូនទៅអ្នកនាងធីវីមានព័ត៌មានសន្តិសុខសង្គមចា៎ទស្សនិកជនជាទីគោរពព័ត៌មានសន្តិសុខដែលព័ត៌មានដែលបងប្អូនបានសួរខ្ញុំថាអត់ឃើញផ្សាយតកតងជាមួយនឹងករណីបុកប្រះចាតាមពិតទៅរឿងនេះបានកើតឡើងកាលពីថ្ងៃម្សិលមិញពេលថ្ងៃហើយផ្អើលសុសសាយពេញបណ្ដាញសង្គមហើយការលើកឡើងរបស់ខ្ញុំនៅពេលនេះគឺជាការជំរាបជូនព័ត៌មានបន្ថែមទី2ទៀតបង្កើនការប្រុងប្រយ័ត្នឲ្យបងប្អូនបានដឹងហើយយើងបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាកុំឲ្យរឿងនឹងវាកើតឡើងដដែលដដែលម្សិលមិញហ្នឹងគឺមានករណីរថយន្តលេខស៊ី407ដែលបានបុករះចាបុករះតាមដងផ្លូវហ្នឹងខ្ទេចខ្ទីតាំងពីលម៉ោតាំងពីអតិថិមជូតាំងពីរថយន្តនៅតាមផ្លូវហ្នឹងបុករះរហូតដល់ទៅ5គ្រឿងម្សិលមិញគឺយើងគ្រាន់តែដឹងថារថយន្តមួយគ្រឿងហ្នឹងគាត់បានបុករះអស់រថយន្តជាច្រើនគ្រឿងប៉ុន្តែអត់ទាន់ដឹងច្បាស់ប្រមាណគ្រឿងទេហើយអ្នករបួសគឺមាន3នាក់ក៏ប៉ុន្តែនៅព្រឹកមិញនេះខ្ញុំបានតាក់ទងជាមួយនឹងក្រុមការងារផ្នែកសន្តិសុខនៅខាងភ្នំពេញគឺបានឲ្យដឹងថាគិតត្រឹមព្រឹកនេះគឺមានមនុស្សរងរបួសស្រាល3នាក់របួសធ្ងន់ម្នាក់រថយន្តខូចខាតអស់5គ្រឿងរមោក1គ្រឿងរទេះលក់ផ្លែឈើ1គ្រឿងម្ចាស់រថយន្តដែលបើកលឿនបាញ់មិញបងប្អូនឃើញហ្នឹងគឺគាត់មានវ័យចំណាស់ហើយរថយន្តរបស់គាត់គឺម៉ាកលេខស៊ី407បុករះរថយន្ត5គ្រឿងផ្សេងទៀតជាមួយរមោក1គ្រឿងរទេះលក់ផ្លែឈើ1គ្រឿងធ្វើឲ្យមនុស្ស3នាក់រងរបួសស្រាលរបួសធ្ងន់គឺគាត់ម្ចាស់ឡានខ្លួនឯងតែម្ដងហើយលងីម្សិលមិញនេះថាម្ចាស់រថយន្តហ្នឹងគាត់ច្រឡំហ្គែជាហ្វ្រាំងថាអញ្ចឹងក៏ប៉ុន្តែបើយើងយោងទៅតាមកាមេរ៉ាសវត្ថិភាពរថយន្តរបស់គាត់ហ្នឹងគឺថាវូមកពីនាយមកហ្មងលឿនដូចព្រួយចាដូចព្រួយអញ្ចឹងសង្ឃថាមនុស្សហត់ចេញក៏មិនចង់តនដែរហើយរបស់ដែលគាត់មុខហ្នឹងគឺថាប៉ើងហើយផ្លូវនេះមិនមែនផ្លូវខេត្តទេណាបងប្អូនផ្លូវនៅក្នុងក្រុងភ្នំពេញគឺតាមបណ្ដោយផ្លូវ182ចិត្តស្តុបទេពផនភូមិ4សង្កាត់ផ្សារដេប៉ូ1ខណ្ឌទួលគោករាជធានីភ្នំពេញអ្នកនៅក្បែរកើតហេតុហ្នឹងគឺថាប្រឡងចេញពីខ្លួនទាំងអស់ហិនតនីហ្មងក៏ប៉ុន្តែបន្ទាប់ពីហេតុការនឹងហើយខាងសមត្ថកិច្ចក៏ចុះទៅវាស់វែងក៏ចុះទៅស្រាវជ្រាវក៏ដាក់ព័ត៌មានទាំងអស់លទ្ធផលបានបញ្ជាក់ថារថយន្តបង្កខាងលើហ្នឹងរថយន្តដដែលហ្នឹងណាគឺគាត់ធ្លាប់បកគោថាចរាចរធ្ងន់ធ្ងន់2លើកមុនមកហើយ2លើកមុនឡើងម្ដងនេះលើកទី3ចាលើកទី1នោះគឺនៅថ្ងៃទី31ខែមិថុនាឆ្នាំ2023បុកមនុស្សម្នាក់ហើយកិនទៀតបណ្ដាលឲ្យរងរបួសធ្ងន់នៅផ្លូវលេខ 6A ខណ្ឌជ្រោយចង្វាករណីទី2នៅថ្ងៃទី10ខែមិថុនាចា10មិថុនាមួយខែបុក2ដងអស់សំតោអមិថុនាឆ្នាំមុនឆ្នាំក្រោយមិថុនានេះ2024នេះអាបុកធ្ងន់ម្នាក់នោះ2023មិថុនាដល់អាបុកក្រោយមុននេះម្ដងទៀតអាទី2ហ្នឹងគឺខែមិថុនា2024ដល់ឡើយនៅចុងគាត់បុករះនៅជ្រោយច្វាទៀតសង្ស័យផ្ទះគាត់នៅជ្រោយច្វាហ្នឹងបុករះនៅជ្រោយច្វាដោយសារតែកិច្ចម៉ូតូពេលគាត់កិច្ចម៉ូតូហ្នឹងគាត់ជ្រុលឡើងចិញ្ចើមផ្លូវទៅបុករះរថយន្តគេ5គ្រឿងនៅកន្លែងហាងកាហ្វេហើយករណីនេះគឺករណីទី3
ដែលគាត់បុករះនៅទេផនេះខ្ទេចឡានគេអស់5គ្រឿងទៀតហើយគាត់ខ្លួនឯងបុកគឺរបួសធ្ងន់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យឥឡូវសួរថាកតាអីកតាជន់ហ្វ្រាំងច្រឡំគេឬក៏កតាគាត់ស្វឹងច្រើនជាងអមអសិស្រ័យដល់ម្ចាស់រថយន្តបង្កហើយក៏ដល់សមត្ថកិច្ចពាក់ព័ន្ធព្រោះថាការលើកឡើងនេះគឺគ្រាន់តែជាចម្ងល់ទេក៏ប៉ុន្តែសមត្ថកិច្ចគាត់បានចេញរបាយការណ៍មកឲ្យក្រុមការងារទទួលបានថាគាត់បើកបោក្នុងស្ថានភាពស្រវឹងអញ្ចឹងអាចថាការដឹងគាត់និយាយថាគាត់ច្រឡំប្រាំងថាគេហ្នឹងប្រហែលជាជាលេះរបស់គាត់ឬក៏មិនអាហ្នឹងទុកឲ្យសមត្ថកិច្ចជំនាញចោះប៉ុន្តែបងប្អូនគួរតែគិតពិចារណាទាំងអស់គ្នាពូរឿងនេះវាប៉ះពាល់សង្គមរបស់យើងបើមិនជិះគាត់ទៅម៉ានចាផែម៉ៅម៉ានគួរថ្នាក់មិញគួរថ្នាក់មិនសមមិញពេលថ្ងៃស៊ីបន្តិចណាចាសង្វឹងបាត់ហើយណាសង្វឹងបាត់ហើយហើយតាមប្រវត្តិមកលេង2ដង3ដងទាំងដងនេះហើយសង្វឹងដល់រហូតហ្នឹងហើយយើងវាឆ្ងល់ហើយណាព្រោះនេះរបាយការណ៍នេះមិនខ្ញុំដឹងទេបងប្អូនមិនខ្ញុំគេងយល់សពឃើញគឺរបាយការណ៍ពីសមត្ថកិច្ចដែលគាត់ដាក់អ្នកសារព័ត៌មានយើងចានេះយើងចង់និយាយថាយើងជាចងល់មួយកំណត់ហេតុរបស់ប៉ូលីសដែលបានចុះទៅវាស់វែងហើយមើលសភាពជាក់ស្ដែងឃើញមិនខានចឹងហ៎ចាបាទឬគ្រឿងសវឹងបណ្ដាលមកពីគ្រឿងសវឹងហ្នឹងហើយប៉ុន្តែគាត់ថាវា2ដងហើយនេះអត់រៀងចាលនេះនៅមកម្ដងទៀតនេះធុនធុនបងប្អូនយើងគាត់ឆ្ងល់ថាចុះបើ2ដងហើយកាល2023ម្ដង2024ម្ដងឥឡូវចុងឆ្នាំ2024ម្ដងទៀតចាដល់ទៅពេលឆ្ងល់ចុះឆ្ងល់ឡើងធ្លាយដល់ថាជិងបុកម្លឹងហើយមិនក៏គាត់នៅបានបើកទៀតហ្នឹងហើយនៅបានបើកបោទៀតពីព្រោះអាហ្នឹងគេត្រូវចូល blacklist ឬក៏អីដកបានបើកបោដកអីវាករណីរៀងធ្ងន់អញ្ចឹងណាបងប្អូនយើងឆ្ងល់ទៀតចាឆ្ងល់ទៀតតែឥឡូវនេះរឿងថាកិច្ចវេះនឹងច្បាប់ដូចជាប្រហែលណាសម័យនេះតាំងពីអាណត្តិថ្មីនេះគឺថាមានការរុះរើគួរឲ្យកត់សម្គាល់ចានឹងមានការចូលរួមសោកស្ដាយជាមួយនឹងអ្នកដែលរងរបួសក៏ដូចជាបាត់បង់ខុសខាទ្រព្យសម្បត្តិណាហើយក៏ក្រើនរំលឹកទៅដល់បងប្អូនដែលកាន់ចកោតរថយន្តចកោតម៉ូតូក៏ដោយតាណាគ្រឿងស្វឹងចូលទៅហើយឃើញច្បាប់បានធ្វើការកែប្រែមានផាកពិន័យធ្ងន់ធ្ងរផាកទាំងថ្ងៃផាកទាំងយប់ហើយក៏នៅតែមិនរៀងចាលមិនដឹងថាត្រូវដោះស្រាយរបៀបម៉េចទេរឿងចរាចរណ៍ហ្នឹងឥឡូវបងប្អូនយើងកំពុងតាមដានសាច់រឿងនេះនៅតែជារឿងក្តៅដោយសារអីអត់ទាន់ដឹងលទ្ធផលតើសមត្ថកិច្ចជំនាញលោកចាត់វិធានការយ៉ាងណាហើយឥឡូវបងប្អូនកុំបន្ទោសថាមិនសមត្ថកិច្ចអត់ទាន់ធ្វើការអត់ទាន់ដឹងរឿងអីកុំទាន់អានព្រោះអ្នកបង្កគាត់កំពុងតែកេងប៉ែតគាត់កំពុងតែសង្គ្រោះព្រោះគាត់របួសធ្ងន់អ្នកដែលគាត់ប៉ះហ្នឹងគឺគេរត់ចេញតន់តែគាត់ក៏អ្នកធ្ងន់ព្រោះគាត់បុកចន្ទងពេកអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំទទួលបាននៅក្នុងថ្ងៃនេះឬព្រឹកនេះតាមរយៈក្រុមការងារផ្នែកសន្តិសុខក៏ប៉ុន្តែកាលពីថ្ងៃម្សិលមិញខាងអង្គភាពហងមាសរបស់យើងទទួលបានព័ត៌មានមួយទៀតហើយព័ត៌មានហ្នឹងគឺម្ចាស់រឿងបានន័យថាអាណាព្យាបាលរបស់សពគឺគាត់ទទូចគាត់សុំទៅឲ្យអាជ្ញាធរហ្នឹងជួយរកយុត្តិធម៌ឲ្យគាត់ផងឥឡូវបងប្អូនមើលវីដេអូនេះហើយមើលរូបភាពនេះហើយឲ្យបងប្អូនជួយមើលជួយគិតពិចារណាខ្ញុំទាំងអស់គ្នាហើយខ្ញុំនឹងរីករាយទទួលយកយោបល់របស់បងប្អូនតើការទទូចសុំយុត្តិធម៌របស់គាត់ហ្នឹងត្រឹមត្រូវខុសឆ្គងឬក៏យ៉ាងណាឥឡូវខ្ញុំសូមជូនសាច់រឿងលំអិតដែលខាងអាណាព្យាបាលសពដែលគាត់ទទូចសុំអង្វរទៅខាងអាជ្ញាធរក៏ដូចជា
អង្គភាពហងមីសយើងខ្ញុំបាទឈ្មោះជុំថាវិនជាប្រជាពលរដ្ឋនៅផ្ទះលេខ 69A ផ្លូវប្រយ៉ាតសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញគាត់គ្រប់ជូនមកខាងស្នងការខេត្តកណ្ដាលអីអញ្ចឹងទៅជួយអន្តរាគមន៍រងយុតិធធឲ្យគាត់ផងមានទុកបញ្ហាគ្រួសារគឺកូនប្រុសរបស់គាត់ឈ្មោះជុំអ៊ីណានអាយុ16ឆ្នាំជុំអ៊ីណានមានរូបសពមួយសហការីជួបគ្រោះថ្នាក់ចរាចរណ៍រហូតដល់ស្លាប់ដោយត្រូវរថយន្តបុកហើយអស់ប្រហែលជា40ម៉ែត្រនៅទីតាំងក្បែរសាលាស្រុកខ្សាច់កដាលកាលពីថ្ងៃទី10ខែតុលាឆ្នាំ2024កន្លងទៅវេលាម៉ោង1រសៀលចា1រសៀលហើយរជនខាងលើនេះបើកបាត់អត់ទទួលខុសត្រូវនឹងទង្វើរបស់ខ្លួនទេចាហើយរជនខាងលើហ្នឹងបងប្អូនមើលខ្លួនឯងមាន logo មានឈ្មោះអីអញ្ចឹងក៏ប៉ុន្តែឥឡូវយើងមើលកាមេរ៉ាសុវត្ថិភាពជាវីដេអូវិញសហការីបានន័យថាមិញហ្នឹងឪពុកសពគាត់ថារថយន្តហ្នឹងបុកម៉ូតូកូនគាត់ហើយអត់ទទួលខុសត្រូវទៅបាត់ប៉ុន្តែសូមមើលម្ដងទៀតឲ្យបងប្អូនជួយមើលឲ្យច្បាស់តិចទាំងអស់គ្នាសូមវីដេអូមិញមានសកម្មភាពចាមានអ្នកដើរទាំងនៅលើផ្លូវហ្នឹងមានមនុស្សដើរម្នាក់ហើយម៉ូតូហ្នឹងគាត់កិច្ចមនុស្សហ្នឹងកិច្ចមនុស្សម្នាក់ហ្នឹងហើយម៉ូតូហ្នឹងលឿនហើយគាត់កិច្ចមនុស្សហ្នឹងគាត់ទន់ចកោតចូលឡានឥឡូវយើងនិយាយតាមអ្វីដែលយើងឃើញក៏ប៉ុន្តែឪពុកសពគាត់ថារថយន្តហ្នឹងបុកម៉ូតូកូនគាត់អត់ទទួលខុសត្រូវបើនិយាយពីរឿងបុកគឺបុកមែនយើងមើលទៅឃើញបុកមែនហើយគាត់រោភិបយុត្តិធម៌នេះគឺត្រូវពួកគាត់ជាឪពុកជាកូនក៏ប៉ុន្តែរឿងនេះគឺត្រូវមានការចូលរួមពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់ហើយនឹងរថយន្តបង្កផងដែរតើពេលវេលាហ្នឹងគាត់អត់ហ៊ានឈប់ទទួលខុសត្រូវដោយសារអីគាត់ខ្លាចបញ្ហាអីឬមួយក៏គាត់ចាំជួយផ្លូវក្រោយចាំដោះស្រាយពេលក្រោយយ៉ាងណាក៏យើងអត់ទាន់ដឹងដែរដោយសារអីខាងអាណាព្យាបាលសពគាត់អត់ទាន់បានទទួលយុត្តិធម៌ទេគាត់ប្រាប់មកយើងអញ្ចឹងហើយឥឡូវបងប្អូនជួយមើលវីដេអូបាញ់មិញហើយបងប្អូនជួយខមមិនមកតើមូលហេតុអីបើខ្ញុំនិយាយនេះខ្ញុំនិយាយជាក្នុងនាមប្រជាពលរដ្ឋម្នាក់អត់និយាយជាអ្នកនិយាយព័ត៌មានហងមីទេនិយាយថាបើខ្ញុំជាអ្នកប្រើប្រាស់ខ្ញុំជាអ្នកបើករថយន្តវិញណាក៏ខ្ញុំចាប់ប្រាំងអត់តន់ដែរលោកសុខាពីព្រោះម៉ូតូគាត់ហ្នឹងគឺបានកិច្ចអ្នកដើរហើយវារេចកោតទៅឆ្វេងដៃចូលមកឡានមកផ្លូវឡានខ្ញុំអត់បន្ទោសសពទេពីព្រោះគ្នាស្លាប់ហើយប៉ុន្តែបើនិយាយពីវ័យគឺវ័យគ្នាវ័យជំទង់16ឆ្នាំហើយល្បឿនម៉ូតូរបស់គាត់ក៏មិនមែនជឿថាហើយរឿងអីគាត់ត្រូវកិច្ចមនុស្សគាត់ត្រូវឈប់សិនគាត់ត្រូវប្រអង់ម៉ូតូឲ្យផុតសិនហើយណាមួយទៀតតើម៉ូតូគាត់មានកញ្ចក់ក្រោយអត់មុនពេលដែលគាត់ងាកកិច្ចមនុស្សនឹងគាត់បានមើលកញ្ចក់ក្រោយអត់ដែលមានរថយន្តមកអត់ដែលគាត់ចេះតែកិច្ចនេះខ្ញុំនិយាយនេះខ្ញុំអត់បន្ទោសសោះទេណាបងប្អូនខ្ញុំនិយាយហើយនិយាយទៀតព្រោះក្នុងនាមជាអាណាព្យាបាលស្រឡាញ់កូនណាខំចំតាំងពីតូចគ្រូឆ្មារហូតដល់ប៉ុណ្នេះក៏ប៉ុន្តែយើងមើលអាដើមចោមមើលរឿងហេតុហ្នឹងតើគេថាមុនពេលមានភ្លើងវាត្រូវមានផ្សែងដែរចាអញ្ចឹងខ្ញុំមិនបន្ទោសទៅលើសពទេទី1ទី2ខ្ញុំក៏អត់បន្ទោសទៅលើអ្នកបើករថយន្តដែរពីព្រោះពាក្យថាចៃដន្យគឺវាអត់ដឹងមុនឥឡូវយើងសម័យមួយជាយើងវិញចាប់ប្រាំងអត់តន់ទេចោលបាត់អីហ្នឹងមើលទៅតាមរូបភាពនេះគាត់លឿនហើយគាត់កិច្ចមកខ្វាច់ឡានហ្នឹងក៏រៀងលឿនដែរប៉ុន្តែគេនៅលើផ្លូវកន្លងឡានយើងទេដែលនៅលើផ្លូវម៉ូតូលើផ្លូវកន្លងឡានហើយ
ឈៀងចូលអញ្ចឹងនៅក្នុងចំណុចនេះគឺយើងនិយាយពីរឿងខុសនឹងត្រូវនិយាយរឿងខុសនឹងត្រូវយើងអត់មាននិយាយពីរឿងមនុស្សចេតនាយើងនិយាយរឿងខុសនឹងត្រូវថាអ្នកណាមួយអ្នកខុសអ្នកណាមួយអ្នកបកវាមានហេតុនិងមានផលវាហេតុវាបណ្ដាលមកពីអញ្ចឹងបានទៅផលទៅអញ្ចឹងអាហ្នឹងអញ្ចឹងណាអញ្ចឹងបងប្អូនកណ្ដាលសូមចូលរួមសោកស្ដាយជាមួយនឹងក្រុមគ្រួសារដែលបាត់បង់ណាប៉ុន្តែគាត់ថាយើងមើលអំពីខុសនឹងត្រូវទៅយើងមើលទៅឃើញថាឡានហ្នឹងគាត់បើកតាមឬផ្លូវគាត់ទាំងទេហើយយើងបើកអត់តាមគន្លងផ្លូវម៉ូតូទេបើសិនជាចរាចរគេចោះទៅវោះវែងគេមើលតាមគំនូសហើយចាឥឡូវមានតែទីមួយចូលរួមសោកស្ដាយជាមួយនឹងក្រុមគ្រួសារសពជាឪពុកអ្នកម្ដាយហើយសង្ឃឹមថារថយន្តគាត់នឹងមានខាងរថយន្តណាគាត់នឹងមានមនោសញ្ចេតនាដូចថាជាសំណងអីផ្នែកថវិកាដើម្បីគេហៅថាបញ្ចប់រឿងហ្នឹងឲ្យស្ងប់សុខឲ្យខាងគ្រួសារហ្នឹងគាត់មានអារម្មណ៍ថាគាត់ទទួលបានយុត្តិធម៌ខ្លះចាមានតែប៉ុណ្្នឹងទេហើយខ្ញុំក៏អរគុណដល់បងប្អូនទាំងអស់ដែលខ្ញុំសំណូមពរថាសូមមតិយោបល់គឺចូលមកប្រាប់គឺគាត់ថាគាត់មើលទៅឃើញម៉ូតូដួលមុនហើយចូលឡានដួលហើយមកបានឡានចូលទៅតាមក្រោយហើយបានឡានទៅពីមុខគាត់ចាប់អត់តន់ហើយខ្ញុំក៏សូមអរគុណដល់ comment ដែលគិតថាការនិយាយរបស់យើងខ្ញុំទាំងពីរនេះគឺត្រឹមត្រូវសម្រាប់ព័ត៌មាននេះអរគុណទុកជាមុនប៉ុន្តែបើសិនជាមានចំណុចខ្វះខាតក៏ខ្ញុំទទួលយកដោយក្តីរីករាយក៏ប៉ុន្តែគួរឲ្យសោកស្ដាយយើងនៅមានរឿងច្រើនតែយើងដល់មកអរគុណច្រើនដោយសារតែពេលវេលានៅក្នុងវគ្គទី4នេះបានដល់ទីបញ្ចប់ហើយយើងខ្ញុំទាំងពីរសូមបញ្ចប់ការផ្សាយផ្ទាល់ត្រឹមប៉ុណ្ណឹងចុះអរគុណចំពោះលោកអ្នកដែលបានតាមដានទស្សនានិងស្ដាប់តាំងពីវគ្គទី1រហូតដល់វគ្គទី4ហើយអធិស្ឋានផងដែរបើសិនជាមានការខុសឆ្គងតាមចំណុចណាមួយនោះសន្យាថាជួបបងប្អូនសាជាថ្មីតាមពេលវេលានៅថ្ងៃស្អែកដដែល